បាទសូមអនុញ្ញាតនឹងគោរពបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានមាតាមណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទកណ្ដាលពេលនេះខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទស្តីអំពីកម្ពុជារាជរងបាទដែលល្បីប្រទេសប្រចាំប្រទេសកម្ពុជាបាទមកជំរាបជូនដែលមានចំណងជើងថាប័ណ្ណថ្មីរបស់កម្ពុជារាជរងលោកព្រាបសវັດមានចំណងជើងថាចង់ឲ្យការឆ្លងដូចញាយគ្នាដំបូង ទោះការចាប់អរំយ៉ាងខ្លាំងបាសមន្តជុលទស្សនាតាមណាននៅព័ត៌មានម៉ាសូមព្រៃមិត្តកុំភ្លេចជួយ like subscribe និង share និងសញ្ញារូបប៉ុណ្ណឹងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទដោយដែលបងប្អូនទាំងទូទាំងប្រទេសបានជ្រាបហើយថាកម្ពុជារាជសម្ជាំរងលោកពិភពសវត្តបានចោះកងត្រាជាមួយនឹងផលិតកម្មកលសីនាវត្រា លោកទទួលបានការគាំទ្រការត kháng ពីសํานាក់មហាជនក៏ដោយជា friend friend របស់លោកដែលតាមការត្រួតរូបលោកជាប់ជំនាញកាលពីរដូវប្រជុំបិណ្ឌផលិតកម្មកលសីនាបត្រាបានបញ្ចេញប័ណ្ណចម្រៀងដំបងរបស់លោកព្រាបសវតដែលមានចំណងជើងថាខែប្រជុំជ្រូកយំពេញត្រង់ទទួលបានការគាំទ្រយ៉ាងខ្លាំង ថ្ងៃនេះផលិតកម្មកលសិលនាវត្ត្រារបស់លោកក្រុមហ៊ុនបាលេងនាវត្ត្រាបានបញ្ចេញប័ត្រចម្រៀងថ្មីមួយទៀតហើយជាប័ត្រចម្រៀងបែបមនោសញ្ចេតនាយ៉ាងក្រអួនក្រើអៅក្នុងប័ត្រចម្រៀងថ្មីរបស់លោកនៅថ្ងៃនេះមានចំណងជើងថាចង់ឲ្យការស្រលាញ់ដូចញ៉ែគ្នាដំបងចាស់ស្ដាយនៅក្នុងករណី Facebook ផលិតកម្មកលសិលនាវត្ត្រាបានលើកឡើងថាថ្ងៃដំបងខ្សែភ្នែកសំលឹងមើលគ្នាដំបង ပြည့်ដំបងនិយាយថាឆ្លឡាញ់នៅពេលដំបងមានតែពីអ្នកពីលដំបងបានខ្ល้ายជាចំណងការចងចាំសម្រាប់បងជាមនុស្សដែលមានស្នើជាលើកដំបងហើយអ្វីៗនេះពីលដំបងពេលនេះត្រូវបានអូនចាប់ដើមបំភ្លេចហើយតែបងនៅតែចង់ឲ្យមានការឆ្លឡាញ់អឺដូចកញ៉ែគ្នាដំបង ទន្ទឹមដល់នេះក៏មានបងប្អូនច្រើនបានសម្ដែងការត្រែកអស់និងសរសើរគ្រប់គ្រប់គ្នាថាពីរស់ណាស់ idol ត្រឹមតែរយៈពេល7ម៉ោងមានអ្នកចូលមកទស្សនាវីដេអូលឺប្រព័ន្ធការផ្សព្វផ្សាយដល់ទៅជាង100000អ្នកបាយលេនេះលោកកម្ពុជាតារាចម្រៀងបាទតរលបីឈ្មោះគឺលោកអពលស្វ័តបាទចេញបတ်ចម្រៀងមួយថ្មីទៀតឲ្យបាទពីនេះបាទផ្ទុ ការសរសើរពីប្រិមត្តនិងទស្សនវិកជនបានគ្រប់គ្រងយ៉ាងច្រើនរបស់កម្ពុជាតារាចម្រៀងមកផងដែរបាទបាទសូមថ្លែងអំណរគុណប្រិមត្តដែលបានតាមដាននៅព័ត៌មានមកសូមអរគុណនិងសូមជម្រាបលា